វិញត្រឹមតែ25អសង្ខាបងចាប់ប្រាប់ថាស្នេហ៍ពិតគឺមានតែស្រីបងចាប់ប្រាប់ថាស្នេហ៍ពិតគឺមានតែអូនបងគឺជា rider ស្មោះស្នេហ៍ស្មោះអូនគិតយ៉ាងណាគិតយ៉ាងណាស្នេហ៍ស្មោះបើសិនជាបងចង់បានអូនមកនៅក្បែរចង់បានអូនមកតាមមើលថា rider បងបាត់គិតចង់នៅក្បែរបងពិតជាចង់ស្នេហ៍